អ្នកលៀនអាហ្វ្រីកិនីននិងភារយាថ្មីរំភើបចិត្តខ្លាំងក្រោយពេលដែលរៀបចំពិធីមួយនេះដោយមានសាច់ញាតិចាស់ទុំទាំងសងខាងបានដឹងឮនឹងចូលរួមបងប្អូនជាទីគោរពរាប់អានអុកញ៉ាលៀនអាហ្វ្រីកិនីនបន្ទាប់បែកបាក់គ្រួសារពីអ្នកនាងកែវលៈបងក៏មានការចាប់អារម្មណ៍យ៉ាងខ្លាំងបន្ទាប់ពីពួកគេត្រូវរងនឹងការបកអាក្រានៅរឿងរ៉ាវជាច្រើនពេលដែលអ្នកនាងកែវលៈជាភារយានោះ បានអះអាងថាលោកលៀនអាហ្វ្រីកិនីនគឺជាអុកញ៉ាអត់ក្រិតជាដើមនៅក្នុងសកម្មភាពមួយនេះធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមជាច្រើនមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលដែលឃើញអុកញ៉ាលៀនអាហ្វ្រីកិនីនបានចាក់ចេញចោលគ្រួសារតបកូនបួនអ្នកឲ្យប្រពន្ធមើលខ្លួនឯងទៅចាប់ស្រវ៉ារោគស្រីថ្មី នៅក្នុងនោះផងដែរនៅពេលដែលដោះបំណុលរួចរាល់ឥឡូវនេះពួកគេទាំងពីរនាក់ក៏ចាប់ផ្ដើមរៀបចំតាមប្រពៃណីខ្មែរដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអតីតតារាសម្ដែងនិងពិធីករល្បីឈ្មោះលោកអុកញ៉ាលៀនអាហ្វ្រីកិនីនកាលពីពេលកន្លងមក គឺរុកលោកត្រូវបានមកចាប់បំណុលធ្វើការស្នើឲ្យមានការសងលើបណ្ដាញសង្គមដោយឲ្យរុកលោកចេញមុខដោះស្រាយបំណុលជូនពួកគេបន្ទាប់ពីរុកលោកចេញមកធ្វើការដោះស្រាយគឺក៏ឃើញដូចនេះថាអនាគតរបស់ភរិយារបស់លោកអុកញ៉ាលៀនអាហ្វ្រីកិនីនដែលត្រូវបានគេស្គាល់ថាជាថៅកែលេល្បីឈ្មោះគឺឈ្មោះយូលីណាគឺគ្រប់គ្នានឹង ហៅថាចារីចារីបានធ្វើការដោះស្រាយបំណុលជូនអនាគតស្វាមីរបស់ខ្លួនរួចរាល់ជាស្រេចដោយឡែកនៅក្នុងថ្ងៃទី 26 ខែមិថុនាឆ្នាំ 2022 នេះលោកអុកញ៉ាលៀនអាហ្វ្រីកិនីននិងថៅកែលេដល់ល្បីឈ្មោះចារីបានចាប់ដៃគ្នាសែនព្រេនជាលក្ខណៈតូចតាចដោយមានសាច់ញាតិចាស់ទុំដឹងឮព្រមជាមួយនឹងគ្នាផងដែរ មានបងប្អូនមិត្តភក្តិបានចូលរួមសម្ដែងការត្រេកអរយ៉ាងខ្លាំងផងដែរយ៉ាងណាក៏ដោយជាក់ស្ដែងនៅក្នុងគណនី Facebook របស់អ្នកនាងយូលីណាក៏បានធ្វើការដោះស្រាយនឹងមហាសាលើបង្ហាញនៅក្នុងថ្ងៃទី 26 ខែ 6 2022 ពួកគេទាំងពីរនាក់ប្តីប្រពន្ធខ្លាយជាប្តីប្រពន្ធស្របទៅតាមច្បាប់និងប្រពៃណី នឹងមានចំណងអាពាហ៍ពិពាហ៍ទាំងមេបាចាស់ទុំសងខាងដឹងឮនៅក្នុងនោះផងដែរនាងក៏មិនភ្លេចលើកដៃអរគុណដល់បងប្អូនដែលបានចូលរួមពិធីតូចតាចរបស់គាត់ទាំងពីរនាក់និងសូមទោសបងប្អូនដែលមិនបានអញ្ជើញព្រោះពេលវេលាវារហ័សនិងមិនបានត្រៀមទុកជាមុនជាដើមយ៉ាងណាក៏ដោយជាមួយនឹងគ្នានេះផងដែរ ដែលបងប្អូនជាច្រើនបានសម្ដែងនូវការអបអរសាទរហើយក៏បានរៀបរាប់ថាថ្ងៃទី 26 ខែ 6 2022 ជាថ្ងៃមង្គលសិរីចារីអែនលោកលៀនអាហ្វ្រីកិនីនក្លាយទៅជាប្តីប្រពន្ធស្របទៅតាមប្រពៃណីជូនពរអ្នកទាំងពីរឲ្យរកស៊ីទទួលទានមានបានតែជាតិចំចម្រុំចម្រើនជាដើមដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like